ជាតិខ្មែរនិងនៅលើឆាកអន្តរជាតិព្រមទាំងបានចំណាយថវិការរាប់រយពាន់លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំៗពីសហគមន៍អន្តរជាតិសម្រាប់ពលរដ្ឋខ្មែរទៀតផងចំណែកអ្នកដឹកនាំរដ្ឋាភិបាលរដ្ឋអំណាចវៀតណាមយួនក្រហមនៅកម្ពុជាក៏បានប្រែក្លាយមុខមាត់សាជាថ្មីម្ដងទៀតគឺដោយសារកិច្ចព្រមព្រៀងសន្តិភាពសន្ធិសញ្ញាក្រុងប៉ារីសឆ្នាំ1961ឆ្នាំ1965ពីសហគមន៍អន្តរជាតិសម្រាប់ពលរដ្ឋខ្មែរទ
ដោយមានការរົບអនុវត្តកិច្ចព្រមព្រៀងថ្ងៃ
ខ្មែរខ្លួនឯងទៀតទៅបើខ្មែរយើងមិនបញ្ឈប់ការស្ដីបន្ទោសដាក់កំហុសលើខ្មែរខ្លួនឯងទេនោះបាន
សេចក្តីថាខ្មែរយើងនឹងឈានទៅរកបនឆ្លៃពូចាស់ខ្លួនឯងបែបថ្មីណាមួយផ្សេងទៀតដោយមិនដឹងខ្លួននឹងទឹកជាឈានជើងចូលទៅក្នុងអបាយកលនៃយុទ្ធសាស្ត្រមេបនឆ្លៃពូចាស់វៀតណាមយួនក្រហមដដែលជាមិនថាព្រឹត្តីរបស់វរៈស្នៃឯងលុយនោះដែលជានាយទាហានចាំខ្ពស់មួយរូបចំនួនអាណានិគមបារាំងបានធ្លាប់មានប្រសាសន៍ថាខ្មែរយើងត្រូវស្គាល់សត្រូវពិតរបស់ខ្លួនមុនអន្តរជាតិស្គាល់សត្រូវពិតរបស់ខ្មែរពាក្យដែលថាសេរីពហុបកនោះគឺពិតជាត្រឹមត្រូវណាស់ប្រសិនបើកម្ពុជាមានឯករាជ្យជាតិសន្តិភាពសិទ្ធិសេរីភាពអធិបតេយ្យភាពមិនមែនដោយបណ្ដាប្រទេសមួយចំនួននៅពិភពលោកដូចជាសហរដ្ឋអាមេរិកបារាំងអង់គ្លេសកាណាដាជាដើមដែលប្រកាន់ខ្ជាប់នៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដបើប្រទេសជិតខាងកម្ពុជាវិញដូចជាប្រទេសថៃជាដើមនោះចំណែកកម្ពុជាយើងវិញនោះគឺគ្មានទេឯករាជ្យជាតិសន្តិភាពអធិបតេយ្យភាពគឺមានតែសេរីពហុបកសេរីពហុចលនាពហុខេត្តពហុសមាគមយួនពេញប្រទេសកម្ពុជាពហុសង្គមប៉ូលីសកេញសង្គមយួនពហុអន្តរប្រវេសន៍យួនខុសច្បាប់កណ្ដាសញ្ញាបានខ្មែរខុសច្បាប់ទៅបោះឆ្នោតដោយសេរីខុសច្បាប់ជាតិខ្មែរនិងអន្តរជាតិទៀតផងចុះចំណែកនៅកម្ពុជាក្រៅវិញតើមានសេរីពហុបកពហុសមាគមពហុចលនាដែរឬទេដូច្នេះការបង្កើតគណៈបកនយោបាយច្រើនចលនាច្រើនរួចធ្វើសកម្មភាពវាប្រហារខ្មែរគ្នាឯងដោយការវិភាគតែចំពោះខ្មែរស្នេហាជាតិដូចគ្នានោះសួរថាតើអាចឈានទៅរកភាពសាមគ្គីក្នុងមួយមហាជោគជ័យបានដែរឬទេក្នុងយុទ្ធសាស្ត្ររំដោះសង្គ្រោះជាតិខ្មែរនោះតែបើឈ្មោះទៅរកសក្តីអន្តរាយនោះគឺប្រកាសជាប៉ុន្តែបើក្រោយការរំដោះសង្គ្រោះកម្ពុជាឲ្យរួចផុតពីចង្កូមក្រពើយួនក្រហមហើយនោះទោះបីខ្មែរយើងមកកើតគណៈបកនយោបាយឬចលនាផ្សេងៗប៉ុន្មានបន្ថែមទៀតក៏មិនទោះខុសអ្វីដែរខ្មែរយើងត្រូវតែបង្កើតអង្គការមហាជនខ្មែរឯករាជ្យមួយនៅគ្រប់បណ្ដាប្រទេសទាំងអស់ជុំវិញពិភពលោកដើម្បីដាក់ពាក្យបណ្ដឹងជំរុញស្នើសុំឲ្យសហគមន៍អន្តរជាតិត្រូវតែប្រើឥទ្ធិពលអំណាចនៃច្បាប់របស់ខ្លួនស្ដីពីកិច្ចព្រមព្រៀងសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991នៅប្រទេសបារាំងស្ដីពីកម្ពុជាថ្ងៃ23ដុល្លារឆ្នាំ1991និងត្រូវពិនិត្យឲ្យបានច្បាស់លាស់ស្ដីពីស្ថានភាពនយោបាយសង្គ្រោះសេដ្ឋកិច្ចប្រឡាយពូជសាសន៍នៃរដ្ឋអំណាចវៀតណាមយួនក្រហមនៅកម្ពុជាតាមរយៈរដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាអង្គការមហាជនខ្មែរឯករាជ្យត្រូវតែដាក់ពាក្យប្តឹងជំរុញស្នើសុំឲ្យសហគមន៍អន្តរជាតិត្រូវតែប្រើឥទ្ធិពលអំណាចនៃច្បាប់របស់ខ្លួនដើម្បីរុះរើទីតាំងតុលាការកូនកាត់អន្តរជាតិនៅទីក្រុងភ្នំពេញទៅតាំងមូលដ្ឋាននៅទីក្រុងឡាអេប្រទេសហូឡង់វិញទៅអាចស្វែងរកយុត្តិធម៌បរិសុទ្ធជូនវិញ្ញាណក្ខន្ធខ្មែរដែលបានស្លាប់អស់ប្រមាណ3លាននាក់អង្គការមហាជនខ្មែរឯករាជ្យត្រូវតែដាក់ពាក្យប្តឹងជំរុញស្នើសុំឲ្យសហគមន៍អន្តរជាតិត្រូវតែប្រើឥទ្ធិពលអំណាចនៃច្បាប់របស់ខ្លួនដើម្បីរុះរើទីតាំងតុលាការកូនកាត់អន្តរជាតិនៅទីក្រុងភ្នំពេញទៅតាំងមូលដ្ឋាននៅទីក្រុងឡាអេប្រទេសហូឡង់វិញទៅអាចស្វែងរកយុត្តិធម៌បរិសុទ្ធជូនវិញ្ញាណក្ខន្ធខ្មែរដែលបានស្លាប់អស់ជិត3លាននាក់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៃបនប្រឡាយពូជសាសន៍វៀតណាមយួនក្រហមនាថ្ងៃ17មេសាឆ្នាំ1975ដោយប្រើយុទ្ធសាស្ត្រជ្រេះទីដែកក្នុងការជួយដៃខ្មែរសម្រាប់ខ្មែរបន្តឧទាហរណ៍ជាក់ស្ដែងដោយរបបប្រឡាយពូជសាសន៍បែបថ្មីវៀតណាមយួនហាណូយនៅកម្ពុជាតាមរយៈគណៈបកប្រជាជនកម្ពុជាដែលបានកំពុងប្រឡាយពូជសាសន៍ខ្មែរគ្រប់រូបភាពដោយសង្គ្រាមសេដ្ឋកិច្ចនោះយើងជាប្រជាពលរដ្ឋខ្មែរសូមអំពាវនាវស្នើសុំឲ្យសហគមន៍អន្តរជាតិមិនត្រូវយកជីវិតប្រជាពលរដ្ឋខ្មែរទៅលែងសើចជាមួយរដ្ឋអំណាចយួនហាណូយនៅកម្ពុជាតាមរយៈរដ្ឋអំណាចនៃគណៈបកប្រជាជនកម្ពុជានោះឡើយដើម្បីឲ្យសមស្របទៅតាមនយោបាយពាក្យប្រទេសមានម្ចាស់ពិភពលោកមានច្បាប់នោះដូច្នេះក្រុមអូក្រិតជនដែលបានសម្លាប់ខ្មែរអស់ប្រមាណ3លាននាក់ក្នុងរបបប្រឡាយពូជសាសន៍នាថ្ងៃ17មេសាឆ្នាំ1975នោះប្រហែលគេគិតថាមិនមែនជាក្រុមពលពតខៀវសំផននួនជាពិតប្រាកដនោះឡើយគឺជាការរួមគំនិតខុបខិតគ្នាក្រោយមកមានការបែកបាក់នៃគណៈបកកុម្មុយនីសឥណ្ឌូចិនដែលជាអ្នកផ្ដើមគំនិតសម្លាប់ខ្មែរជាតិសាសន៍ខ្លួនឯងនោះទេប៉ុន្តែគឺជាក្រុមអ្នកនយោបាយទៅភ្លើងត្រូវចាញ់ឧបាយកលយុទ្ធសាស្ត្រនយោបាយរបស់អង្គការលើវៀតណាមយួនក្រហមហាណូយបានកំពុងសម្លាប់ខ្មែរបន្តតាមរយៈគណៈបកប្រជាជនកម្ពុជានេះឯងបបធរប្រពៃណីខ្មែរស្នេហាជាតិបរិសុទ្ធទាំងពីបុរាណកាលមកគឺមានកាតព្វកិច្ចការពារខ្មែរជាតិសាសន៍ដូចគ្នាទៅវិញទ
ប្រទេសខ្មែរយ៉ាងនេះដូច្នេះសង្គ្រាមប្រល័យពូជសាសន៍បែបថ្មីវៀត
Nam, Yuan Hanoi, no Campuchia, who cheers on cream, Rovian Khmer, then Vietnam, Yuan Hanoi. Then such cheers on cream, Thai V, Praha, what a night, Yuan Hanoi, Yang Petrakon. Then come and man some cream, Rovian Khmer, and Khmer. Then come and man some cream, Rovian Thai, and Khmer, no die. May born of credit, John, Fry Puita, Vietnam, Yuan Kahom. Such a trout band, by Robang Mok, now is fast, not like gold Khmer. Then on night, they should have a hot command right here. Can I say, chap, chap, come up with me, Jim and ឆ្នាំ2007នេះព្រោះផ្សាយអ្នកក្រៀតព្រោះភ្លើងកំចាត់ខ្មិលយួនអប្រៃបោចោកជ័យជួនខ្មែរម្ចាស់ស្រុកដែលជាខ្មែរអ្នកស្នេហាជាតិទាំងក្នុងនិងក្រៅប្រទេសដូច្នេះមហិច្ឆតានៃមេបនប្រឡាយពូជសាសន៍ខ្មែរវៀតណាមយួនក្រហមហាណូយត្រូវតែអស់អ្នកនៅកម្ពុជាបាទសួស្តីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីក្រុងប្រាប់បានវិទ្យុខ្មែរប៉ុស្តិ៍សូមបញ្ជាក់ថានេះមិនមែនជាទស្សនៈមតិរបស់វិទ្យុ
ជាដែលបានផ្ញើអត្តបទនេះមកកាន់បច្ចុប្បន្នមកសសម្រាប់ជាការចាក់ផ្សាយដែលសម្បត្តិមីជវណ្ណរាបានលើកយកមកជម្រាបជូនដើម្បីឲ្យប្រិមិត្តអ្នកស្រាប់បានយល់ដឹងពិចារណា ថាតើជាកំហុសនៃប្រវត្តិសាស្ត្រតើខ្មែរត្រូវធ្វើអ្វីសម្រាប់ជាតិខ្មែរកុំឲ្យបាត់បង់លេចលងជាបន្តទៅមុខទៀតសូមបញ្ជាក់ថានៅថ្ងៃទី7មករាខាងមុខនេះចុងសប្តាហ៍ឆ្នាំ2017នេះគឺមានរយៈពេល31ឆ្នាំទៅហើយនៃរបបដែលយួនបានចូលឈ្លានពានហើយត្រូវបានគណៈបកប្រជាជនកម្ពុជាថាជាថ្ងៃរំដោះឲ្យខ្មែរផុតពីការស្លាប់នៃរបបប្រល័យពូជសាសន៍ខ្មែរក្រហមប៉ុន្តែនៅក្នុងយុទ្ធសាស្ត្រនៃព្រះសិដាយក៏ដូចជាអង្
បាទខ្ញុំបាទសូមជម្រាបសួរបងប្អូនប្រិយមិត្តក្នុងនិងក្រៅប្រទេសទាំងអស់ឲ្យបានជម្រាបថាខ្ញុំបាទហែមបាញ់ឆនក្នុងនាមជាម្ចាស់អត្តបទសូមធ្វើការកែតម្រូវនៅត្រង់ចំណុចដែលថាមានកងទ័ពយួនហាណូយឆ្លៀនពៀនកម្ពុជានាថ្ងៃ7មករា1949នោះគឺមានចំនួនប្រមាណ20,000នាក់គឺមិនមែនដោយការផ្សាយដោយការភ័ន្តច្រឡំថាមានកងទ័ពយួនហាណូយចំនួនប្រមាណ20,000នាក់នោះទេបាទសូមអរគុណ Thank you.
chơi.